នៅថ្ងៃទី17ខែធ្នូឆ្នាំ2015នៅក្រុមការងារអង្គការពុទ្ធសាសនាដើម្បីការរំលឹកកម្ពុជាបានចុះមកតាមសហគមន៍ឥឡូវបានចុះមកជួបលោកយាយកំសត់រស់នៅឯកោជាមួយនឹងចៅណាហើយឥឡូវគឺយើងចុះមកដល់ផ្ទះលោកយាយហើយផ្លូវមករៀងពិបាកចូលបន្តិចដែរវិញផ្លូវញៀវសួរលោកយាយហើយពេកបាទយាយឈ្មោះអីដែរយាយឈ្មោះយ៉ាតវឿងតកូលឈ្មោះយ៉ាតអូលោកយាយយ៉ាតវឿងយាយណាបច្ចុប្បន្នបានហើយយាយ67 67យាយណាចាអូហើយមានកូនចៅប្រហែលអ្នកដែរចៅចាំមក3អូចៅមានចៅចិញ្ចឹមយាយណាចាំរងថ្ងៃរស់នៅជាមួយនឹងចៅចិញ្ចឹមហ៎វាស៊ីតែជាមួយនឹងឯងញ៉ាំទៅមកខ្ញុំមានរស់អីបានថ្ងៃជាមួយពេលទៅអូចឹងរងថ្ងៃអត់មានរស់បានរស់នៅហូបចុកអីជាមួយនឹងអ្នកភូមិនេះអីចឹងចារស់តែរស់អីបានតណាទៅឯកូនក្មួយនៅឆ្ងាយឆ្ងាយទៅគេឲ្យទៀននឹងសមមិញគេឲ្យកោចុះកូនចៅតាអស់ទៅយាយនៅនៅឯងចឹងកូនចៅកូនចៅយាយវាបណ្ដាលទៅដាំបាយដាំទឹកទៅអូកូនចៅប្រហែលអ្នកដែររាល់ថ្ងៃនេះថ្ងៃទី1បាទ2អ្នកយាយណាមានអីទិញអីមើលអត់បាទយាយបាទរងថ្ងៃនេះយាយយាយកើតអីដែររងថ្ងៃនេះជំងឺអីដែរយាយបើដោះនឹងឯងហើយនឹងក្រុមហើមអូមានដៃហើមធំអូហើមអូយើងនឹងក៏ហើមហើយហើមរយៈពេលប្រហែលនេះហើយយាយប្រហែលអូឡើងត្រុតហ្នឹងឯងហើមឡើងផោតហើយនេះផោតដោយសារគាត់នេះមិញណាប៉ះមិញហ្នឹងយ៉ាងឯងគាត់បាត់ជើងលើមិញកិលអត់រួចបាទមិញគិតកិលតែណោះបាទទៅវិញរួចគាត់នៅតែនឹងទៅមហារីជាបានហើយមិនដឹងឯងគេថាឲ្យបិទប្រហុកនឹងស្អីត្រួយຕົកមួយដែរគាត់កើតមហារាជនេះគាត់កើតមហារាជអូយ៉ាប់ពេកទៅខ្ញុំបើកកើតអាយ៉ាប់ពេកទៅបានទៅលាបាទហើយគាត់អត់មានធនធានគ្រប់គ្រាន់ដើម្បីជាបាលហើយដល់ថ្ងៃនេះរស់នៅជាមួយនឹងចៅស្រីចៅស្រីមិនមែនជាចៅបកើតឬក៏ចៅបកើតទេណាម៉ែវិញខ្ញុំចាំអូគាត់កំពុងចាស់ទេណាអូអត់មានកូននេះអីទេចឹងហ៎នៅចិញ្ចឹមតាំងពីកូនរហូតដល់ចិញ្ចឹមធម្មតាដល់កូនចាំមើលចិញ្ចឹមតាំងពីម៉ែវាស្លាប់ទៅចិញ្ចឹមកូនវា3តាំងពីប្រពន្ធណែមកបាទបាទតាំងក្មេងតូចបែកមកណាបាទនិយាយពីព្រៀងដល់កំណត់ឲ្យខ្ញុំឡើងយប់លើម៉ូតូដល់ព្រៀងពីដើមមើលឡើងប៉ុណ្ណេះហើយបាទធម្មតាទៅណាមកដែរឆ្លងងាយលើអូដែរនោះដែរមានបញ្ហាតែកំពីនឹងហើយឆ្លងលើខ្ញុំក៏ចាយកមិនចាំមកកកាយទៅធ្វើម៉េចបើយើងមិនចឹងដែរណាបាទហ្នឹងហើយរាល់ថ្ងៃជំងឺនឹងធ្វើຕົកខ្លាំងអត់ជ័យឈឺឈឺបើខែទៅនេះខែត្រជាក់ទៀតនេះណាខែត្រជាក់ក្តៅហើយដល់ពេលអញ្ចឹងទៅវាកាន់តែធ្វើទុកថែមទៀតហើយធ្លាប់បានអញ្ជើញទៅពេទ្យបណ្ឌិតមើលទៅជំងឺលោកយាយយាយតែបានទៅទេអត់ដែរបានទៅទេខ្ញុំក្រពេកចោលអូដោយសារតែអត់មានលុយអត់មានថវិកាក្នុងការជាបាលក្នុងការមើលនៅតែទៀតហើយហោថ្នាំខ្មែរថ្នាំអីដែរបានហូបដែរញ៉ាំខ្មែរចេះតែហូបទៅបោករោគពេញនឹងទៅគេថាអីក៏បោកអីនឹងដែរបានក្រន់អត់ទេនិយាយដល់ពេលហូបក្នុងខ្មែរទៅតែស្មើអញ្ចឹងស្មើអញ្ចឹងនៅធម្មតាអត់មានប្រែប្រួលអីផងដែរអឺទុកអាចសុំមើលបានអត់និយាយសុំមើលទៀតបានអត់និយាយសុំមើលជំងឺលោកយាយ
បាទចាដូចកូននឹងម្ដាយចាបាទបាទសុំមើលអូមកមិនតែណារួយចូលដៃចូលលេងរួយអីមុនមិនអីដើរផុលឡើងផុលចូលយ៉ាងណាចូលលេងនេះមិនដឹងថាយើងអាចជាបាល់បានឬក៏អត់ទេដោយដាក់ធ្ងន់ធ្ងរឡើងនេះទៅហើយដឹងថាយ៉ាងម៉េចហើយក៏ពិបាកគាត់ឈឺអត់ដល់ឆ្នាំឆ្នាំខ្មែរក៏មិនដឹងថានេះបីគាត់ហូបអីនៅអត់នេះទៀតហើយសមមិនលេខថានេះទៅចងការគេ45000នេះអូទៅចងការគេទិញអីគេទិញឆ្នាំចងការគេដើម្បីទិញឆ្នាំពិសាអញ្ចឹងចេះណាចាចុះបើអត់ហើយនោះបងមិនបដូរបានអីគាត់ចងការគេដោយសារតែជំងឺធ្វើຕົកខ្លាំងមិនអាចទ្រាំទ្របានក៏ចងការគេចងការគេ50000ដើម្បីទិញឆ្នាំ40000 8000ដល់2000ដល់2000ហើយ2000នឹងធ្វើអីទៀត2000នឹងហ៎ហ្មងនិយាយថាដល់ពេលហើយចុះ2000នឹងធ្វើអីទៀតទៅទិញនេះទៀតទៅបាយអីទិញនេះទិញអូទាំងឯងទៅចរងឯងកអីនឹងបានពីណាមកហូបចុកអីទៅគ្រប់ប្រន់ទៅអូអូមិនសមមិនសមមិនគេអោយខាងអ្នកភូមិយើងនេះទេអីយាយហ្នឹងមកថោយយ៉ាងទឹកចាស់នេះបានបើខ្ញុំទៅរួមមិនអត់នេះទេទៅនៅទៅណោទៅចាស់អោយទៀតនេះបាននេះបានហើយជួងរណោរយណោពីសប្បុរសជនយើងអ្នកចិត្តខាងទេអ្នកភូមិផងរបងជាមួយហើយរងថ្ងៃនេះលោកយាយគាត់រស់អាស្រ័យនឹងអ្នកភូមិអ្នកភូមិអ្នកចិត្តខាងដោយសារតែគាត់មិនអាចជើញតាណារួចហើយគ្មានដីស្រែភ្លឺចំការអីដើម្បីធ្វើទេអត់មានទេណាគឺរងថ្ងៃគឺសម្រាននៅទៅនឹងកន្លែងសម្រាននៅនឹងកន្ទេលតែមិនអាចនឹងកិលចុះឡើងហ្នឹងក៏ពិបាកដែរបាត់ដៃបាត់ជើងនៅលើក្រែហ្នឹងដោយសារតែជំងឺហើយបន្តអំពីមហារីកដោះមិញនេះដែលសពរស់ជននឹងបានឃើញមិញនេះគាត់ហើមនេះដៃធ្លន់តាណាមានជំងឺហើមទៀតហើមដៃហើមជើងមកបានប៉ុណ្ណឹងប៉ុណ្ណឹងអត់បានមើលខាងនេះអត់ទេនេះនេះហើមតិចនោះហើមខ្លាំងអត់ធ្លន់អាខាងនេះនេះបែបបាក់សរសៃញុយងាប់សរសៃបានជាវាហើមដួលហ្នឹងអាកណ្ណៃនេះដៃវាអត់ធ្លាស់មកមើលកដៅដូចគ្នាមែនដៃក៏ពុកអូនលើថ្នាក់ទី6អូនថ្នាក់ទី6ណាអូហើយការសិក្សារបស់បងអូនរាល់ថ្ងៃយ៉ាងម៉េចដែរពួកមានផលលំបាកអីទេរាល់ថ្ងៃនេះធ្វើអីផងសូវអីទេហើយសំលៀកបំពាក់ស្លៀកពាក់ទៅរៀនទៅសូត្រអីយ៉ាងម៉េចដែរគេឲ្យបានគេឲ្យដែរអញ្ចឹងណាអូសាលានៅថ្ងៃអត់បងអូនសាលាសាលាចិត្តដែរចិត្តដែរទេចាខ្ញុំមិនអួតទេខ្ញុំរៀនឆ្លាតណាខាងបងបងបាទប្រហែលអ្នក2អ្នកចាអាយ៉ាបងអ្នកទីម៉ែនបងអូនស្រីបងប្រុសអូនប្រុសអ្នកទីម៉ែនទី4ទី4បងអ្នកទី6ចាអឺរៀនក៏ទៀនប្រកែទោះបីជាជីវភាពក្រខ្សត់យ៉ាងណាក៏ដោយក៏គាត់ខិតខំសិក្សារៀនសូត្រចាបងហ៊ុនញ៉ាំចេញគេបីនឹងពេលខ្លះទៅលោកយាយក៏អត់មានលទ្ធភាពដើម្បីជួយទិញសម្ភារៈសិក្សាប៉ុន្តែបានការឧបត្ថម្ភដោយសារតែអ្នកភូមិគាត់ឃើញមានការខ្វះខាតច្រើនអ្នកភូមិគាត់ជួយទៅទាំងសម្ភារៈសិក្សារបស់បងអូនសម្លៀកបំពាក់ហើយនឹងបាយទឹកកអីនឹងបានពីអ្នកភូមិយើងគាត់ជួយសប្បុរសជននឹងអាចចូលរួមឧបត្ថម្ភជាបាលជំងឺលោកយាយបានតាមរយៈអង្គការពុទ្ធសាសនាដើម្បីការរំនៅកម្ពុជាតាមលេខទូរស័ព្ទ0767618183012269494ឥឡូវខាងក្រុមការងារយើងមានថវិកាបានពីណាទេបងអូននេះខាងខាងបារាំងហ៎អូនឹងឯងបងអរគុណចាស់ទៀនគាត់ថាគាត់ឈ្មោះអីទៅអើខ្ញុំបងពីតកមកអាយុបែណាស់ទៅដល់ទឹកដល់ប្រាណាបងណាអរគុណយាយ50000នេះសងគេនេះជូនយាយចាយ100000សិនយាយបាទចាអរគុណណាខ្ញុំមានទេនេះទៅប្រាក់100ដល់ឲ្យគុណ
ងបាន 50,000 ឥឡូវនិយាយចងការគេទិញឆ្នាំហ្នឹងយាយណាឥឡូវយក 50,000 នោះទៅសងគេហើយ 100,000 ទៀតសម្រាប់លោកយាយចាយរងថ្ងៃយាយណាទិញមកហូបហូបចុកបានគ្រប់គ្រាន់បាទកូនរាប់មានអីគេទេបាទយាយបាទដោយសារតែក្រុមការងារខ្ញុំអត់មានបានអីត្រៀមច្រើនសម្រាប់លោកយាយទេណាយាយណាចាបាទហើយមានអីមានតម្រាមដៃដំបាទអរយកលុយនឹងទៅសងទៅឲ្យថាការគេទៅគេនិយាយណាចាគឺច្រើនអរគេការឡើងកាឡើងបាទបាទចាហើយសើមិនគឺក្រនឹងខ្ញុំមកនេះយកចាយបានយូរហើយនេះមួយថ្ងៃចាយដល់ដល់ប្រហែលហ្នឹងទៅប្រឹងងែក